ជម្រាបសួរដល់បងប្អូនទាំងអស់គ្នាថ្ងៃនេះគឺខ្ញុំនឹងនាំបងប្អូនអស់មកមើលគុណមន់របស់ខ្ញុំមួយនេះហើយគុណមន់នេះបើរាប់តាំងពីថ្ងៃខ្ញុំទៅលាក់ម្ដងថ្ងៃនេះដូចជា3ថ្ងៃហ្នឹងបាទ3ថ្ងៃ4ថ្ងៃបាទជា3ថ្ងៃខ្ញុំអត់សូវចាំទេបងប្អូនប៉ុន្តែរបស់3ថ្ងៃប៉ុណ្្នឹងឯងតែបងប្អូនមើលអត់មានងាប់មួយហើយមន់នេះគឺខ្ញុំចាប់មេចេញតាំងពីទៅលាក់បានមួយថ្ងៃមែនបងប្អូនទៅលាក់បានមួយថ្ងៃខ្ញុំដាក់មេឲ្យក្រុងមួយយប់ដល់ពេលស្អែកឡើងខ្ញុំទៅដាក់ចិន័យបងប្អូនអើយវាទាត់វិធៈខ្ញុំដល់ពេលវាទាត់វិធៈខ្ញុំខ្លាំងពេកខ្ញុំពិបាកនៅក្នុងការដាក់ចិន័យឲ្យវាស៊ីចឹងខ្ញុំសល់សម្រាប់ចិត្តចាប់វាចេញហើយខ្ញុំថែទាំទៅតាមបច្ចេកទេសរបស់ខ្ញុំហើយបងប្អូនដឹងត្រាប់ហើយប្រហែលថ្ងៃចុងក្រោយនេះគឺពេលថ្ងៃក្តៅបងប្អូនថ្ងៃក្តៅខ្លាំងហើយដល់ពេលយប់ត្រជាក់ខ្លាំងគូសំដែរនៅខាងខ្ញុំគឺត្រជាក់ហើយមានលក្ខខ្យល់ទៀតប៉ុន្តែអ្វីដែលសំខាន់នោះគឺកូនមាត់របស់ខ្ញុំគឺនៅទាំងអស់ចំនួន10ក្បាលហើយបើមើលពីការលូតលាស់របស់វាគឺមួយអែមបងប្អូនទៅតែបាន3 4ថ្ងៃមិនតែនិយាយពីធ្លាស់ធ្លោះល្អហើយឡើងព្រិលពេញនឹងមិនចាំបាច់ឲ្យមានមេក្រុងទេបងប្អូនអញ្ចឹងចង់បញ្ជាក់ថាបងប្អូនចេះមូលហេតុដែលខ្ញុំចេញវីដេអូថ្ងៃហ្នឹងគឺចង់បញ្ជាក់ថាមាន់នៅពេលដែលយើងចិញ្ចឹមឈាមសុទ្ធបណ្ដែដាច់ឡែកពីគ្នាបណ្ដែពូជសុទ្ធដាច់ឡែកពីគ្នាបាផ្សេងមេផ្សេងវាអត់ជន់ពូជគ្នាបាទអត់ជន់ពូជអត់ជន់គេហៅថាមួយម៉ាត់ទៀតអត់ជន់ឈាមគ្នាអញ្ចឹងកាលណាតែយើងចិញ្ចឹមពូជអញ្ចឹងគឺងាយថែទាំបាទងាយថែទាំមែនទែនហើយអញ្ចឹងសម្រាប់អ្នកចិញ្ចឹមធម្មជាតិគឺបងប្អូនត្រូវឧស្សាហ៍ផ្លាស់ប្ដូរបាបាទឧស្សាហ៍ផ្លាស់ប្ដូរបាព្រោះថាបាកាលណាតែយើងទុកនៅក្នុងទ្រុងបាក្នុងទ្រុងគឺវាច្រើនតែកូនជន់មេបានឈ្មោះជន់កូនអាបានឹងជន់កូនខ្លួនឯងកូននឹងជន់មេខ្លួនឯងបើយើងទុកចម្រោះនៅនឹងអញ្ចឹងយើងគួរណាតែទុកមេនៅក្នុងទ្រុងទិញបាពីក្រៅមកវិញបាទទិញបាពីក្រៅមកជិះវៀងការដែលយើងបានឹងវាជន់មេនឹងដល់ពេលមេនឹងបានកូនមកកូននឹងយើងទុកមេទៀតឲ្យបានឹងជន់ទៀតអញ្ចឹងនេះហៅបាឪជន់កូនបាទបាជន់កូនហ្នឹងឯងអញ្ចឹងកាលណាមន់ជន់ឈាមគ្នាអញ្ចឹងគឺពិបាកអញ្ចឹងមកបងប្អូនបាទពិបាកអញ្ចឹងណាស់ពិបាកអញ្ចឹងពិបាកថែហើយដល់ពេលអញ្ចឹងខ្ញុំចង់បញ្ជាក់បងប្អូនច្បាស់ថាកាលណាដែលយើងទុកបើយើងទុកមេយើងត្រូវបញ្ចេញបាហើយត្រូវត្រោទិញបាថ្មីពីខាងក្រៅមកឥឡូវថាបងប្អូនមានគោលបំណងចង់ទុកមេឲ្យបាន20ក្បាលអញ្ចឹងច្បាស់ណាស់យើងប្រកាសជាយើងចិញ្ចឹម10ក្បាលដំបូងហ្នឹងឬក៏4 5ក្បាលដំបូងហ្នឹងវាអត់ទាន់គ្រប់ចំនួនដែលយើងចង់បានទេអញ្ចឹងដល់ពេលមេហ្នឹងវាចាប់ដើមផ្ដល់ទិន្នផលឲ្យយើងញាស់កូនអីមកកូននឹងធំធំនឹងថែទាំល្អទៅយើងនឹងទុកមេធ្វើម៉េចឲ្យគ្រប់បាន20អញ្ចឹងច្បាស់ណាស់បាហ្នឹងគឺវានៅហើយអញ្ចឹងយើងគួរតែដូរបាចេញនៅពេលដែលកូននឹងវាពេញវ័យបាទយើងគួរដូរបាចេញទៅដើម្បីនៅពេលដែលកូននឹងពេញវ័យយើងទិញបាពីក្រៅមកទុកដាក់ឲ្យវាជន់គឺធ្វើឲ្យមន់របស់យើងហ្នឹងគឺវាមានសុខភាពល្អគួរផ្សំទៅនឹងការផ្ដល់ចំណីចំពោះមេនឹងទៀតអែមបងប្អូនអែមបងប្អូនឃើញមន់ខ្ញុំក្រុងកូនបានតែមកយកណាបងប្អូនហើយមកនិយាយពីកូនវាហើយនឹងនៅខាងក្រៅទេអត់មាននៅក្នុងទេណាបងប្អូនឃើញតិចថាមេនៅខាងក្នុងអត់ទេព្រោះបើខ្ញុំមិនចាប់ចេញមិនបងប្អូនអើយធាក់ឡើងអាយ៉ាស់ដៃខ្ញុំអស់ហើយបាទធាក់ចឹកដាច់ដៃខ្ញុំអស់ហើយអញ្ចឹងដាក់ចំណីអត់កើតបាទអញ្ចឹងមានតែសម្រាប់ចិត្តចាប់ចេញអញ្ចឹងចង់បញ្ជាក់ប្រាប់បងប្អូនឲ្យច្បាស់អញ្ចឹងព្រោះថាពេលដែលខ្ញុំចូលមកក្នុងត្រង់នេះហើយខ្ញុំថតខ្ញុំមានអារម្មណ៍ថាអូសប្បាយរីករាយនៅពេលដែលខ្ញុំសម្រាប់ចិត្តផ្លាស់ប្ដូរពូជ
ដោយសារតែពូជមួនរបស់ខ្ញុំសាមុនគឺពិបាកថែបងប្អូនវាចាប់ដើមទៅថាគេហៅថាជន់ពូជសាស់គ្នាបាទជន់កូនជន់ចុះជន់ឡើងវើជុំទៅវាទី1គឺពិបាកថែហ្មងបាទខ្ញុំឆ្លងកាត់ហើយអញ្ចឹងដល់ពេលខ្ញុំមានអារម្មណ៍ថាចាប់ដើមពិបាកថែខ្ញុំក៏សម្រេចចិត្តលក់ចេញហើយហេតុផលគឺមាន2ដូចខ្ញុំបញ្ជាក់អញ្ចឹងទី1ដោយសារជុំវិញកន្លែងខ្ញុំហ្នឹងគឺគេងាប់បាទងាប់ច្រើនណាស់ជុំវិញតំបន់ខ្ញុំនេះគឺងាប់ច្រើនបាទចឹងយើងជិះវាការឆ្លងមកអញ្ចឹងទៅយើងមានតែសម្រាប់ចិត្តលក់គ្រប់សំនឹងចង់ដូរបាដូរពូជចេញផងអញ្ចឹងលក់ទាំងអស់តែម្ដងទៅហើយមានតួនអស់ហើយណាបងប្អូនអើយស្រាប់តែនៅបាន2ក្បាលនេះឥឡូវនេះញាស់បានកូន10ហើយមេកូនល្អមែនតើបងប្អូនអើយពូជអាស្គួយសាមុននោះតែដឹងមិនខ្មិចគឺកាចកំពូលហើយបាទហើយបើអាសាមុននោះ9បាទ10មេជន់ងាប់មួយនៅ9សัตว์អីទេស៊ីបាត់មួយនៅសល់8នោះឥឡូវល្អល្អណាស់បងប្អូនអើយហើយឥឡូវនេះគឺខ្ញុំលែងហត់ចាប់វាទៀតហើយយកវាហើរឡើងដេកទៅលើទាំងអស់អញ្ចឹងចង់បញ្ជាក់អញ្ចឹងថាអាការចាប់ដាក់មន់ចុះពីត្រង់ហ្នឹងគឺយើងដាក់នៅអាយុ1ខែប៉ុន្តែ1ខែហ្នឹងគឺយើងត្រូវដាក់ពេលព្រឹកចាប់ចូលវិញពេលល្ងាចដាក់ពេលព្រឹកចាប់ចូលវិញពេលល្ងាចបាទដើម្បីឲ្យកាលនេះគេហៅបង្រៀនមន់ណាបង្រៀនឲ្យវាល្ងាចយប់ចាំយើងចាំឲ្យវាចេះហើរឡើងរកកន្លែងទុំកន្លែងដេកអញ្ចឹងកាលណាតែវាលែងដេកនៅដីហើយគឺលែងមានបញ្ហាហើយព្រោះមន់យើងខ្លាចបំផុតតែវាដេកដីហ្នឹងអញ្ចឹងមូលហេតុហ្នឹងឯងបានខ្ញុំចង់បញ្ជាក់ប្រាប់ថាពេលដែលមន់របស់យើងគ្រប់អាយុ1ខែយើងដាក់ចុះដីយើងត្រូវចាប់ឡើងវិញចាំ1ខែកន្លះចាំយើងដាក់រហូតការចាប់ហ្នឹងគឺចាប់ដើម្បីឲ្យវាចេះទុំលើខ្ពស់កន្លែងទីកន្លែងដែលខ្ពស់ផុតដីកុំឲ្យវាដេញដីកាលណាយើងអត់ចាប់ទេកូនមន់តិចតួចវាយប់វាដេញដីបងប្អូនបាទបងប្អូនដឹងថាបើខ្ញុំធ្លាប់ឆ្លងកាលយប់វាដេញដីព្រោះសត្វរោងធ្វើដូចខ្ញុំនេះច្បាស់ណាស់គាត់និយាយដេញដីអត់ហើរឡើងលើទេព្រោះវាធ្លាប់ដេញនឹងអាត្រង់វារៀបរៀបតែដល់ពេលយើងចាប់ចូលត្រង់ចូលអី2 3ដងយូរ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 ទៅវាស៊ាំទៅអញ្ចឹងមិនចាំបាច់ទៅដល់មួយខែកន្លះហើយសំខាន់ឲ្យទៅថាវិជាហាឡើងទៅលើអស់យប់យើងចូលសង្កេតមើលទៅបើវាហាឡើងលើអស់យើងមិនបាច់ចាប់ដាក់ត្រង់វិញក៏បានដែរសំខាន់គឺឲ្យតែវាហាឡើងទៅដេកនៅខាងលើឲ្យអស់ចង់បញ្ជាក់ប្រាប់បងប្អូនឲ្យច្បាស់អញ្ចឹងណាប្រសិនបើវាអត់ហាឡើងទៅដេកខាងលើអស់ទេយើងត្រូវតែចាប់វាដាក់ត្រង់នឹងទៀតហើយបាទឬក៏យើងមានជាឡាំងគេអីដាក់អញ្ចឹងទៅហើយវីដេអូថ្ងៃនេះក៏អត់មានអីជាចំណេះដឹងធំដុំដែរគាត់តែចង់ឲ្យបងប្អូនដឹងអញ្ចឹងថាការដែលយើងផ្លាស់ប្ដូរពូជគឺយើងដើម្បីឲ្យងាយស្រួលក្នុងការថែទាំដើម្បីឲ្យយើងងាយស្រួលក្នុងការចិញ្ចឹមឲ្យមាន់របស់យើងនឹងកើតច្រើនបើសិនបើយើងមិនអសារផ្លាស់ប្ដូរពូជទេខ្ញុំជឿជាក់ថាពិបាកណាស់ព្រោះខ្ញុំធ្លាប់ឆ្លងកាត់ការពិបាកហ្នឹងច្រើនហើយយើងអត់ផ្លាស់ប្ដូរពូជមេកាន់តែចាស់កូនមកក៏អត់សូវជាល្អដែរបងប្អូនជួនមកសបុក10អីយើងថែប្រឹងថែខ្លាំងណាស់បានកើតបានទាំង10តែជួន10ហ្នឹងប្រឹងថែខ្លាំងណាស់ក៏អាចប្របេះចេញ2ឬ3ឬ4ឯដែរបាទអញ្ចឹងពិបាកណាស់សម្រាប់តែពូជដែរវានៅចាស់វស្សាយូរក៏ដូចជាពូជដែលជន់មេបាខ្លួនឯងជន់គ្នាត្រឡប់ចិនចុះឡើងហ្នឹងគឺពិបាកណាស់បាទហើយយូរទៅវាចេះតែពូជចូលគ្នាយូរទៅទូចទៅទូចទៅបាទអត់ធំទេតែវាយើងផ្លាស់ប្ដូរអញ្ចេះគឺយើងបានពូជថ្មីពូជធំធំងាយស្រួលថែទៀតបងប្អូនឃើញហើយវាពីល្អហើយខ្ញុំអត់បានចាប់អារម្មណ៍បងប្អូនខ្ញុំតាំងពីដាក់មេចុះនឹងមកគឺខ្ញុំដាក់អាចិន័យនៅក្នុងកំប៉ុងនេះដោយសារខ្ញុំរវល់ប្រហែលថ្ងៃហ្នឹងរវល់ការងារខ្លាំងមែនទែនបងប្អូនអត់មានពេលទៅនេះទេតែអញ្ចឹងទៅខ្ញុំដាក់ចិន័យនឹងកំប៉ុងនោះឲ្យពេញ
ទុកឲ្យវាស៊ីថាបាន2ថ្ងៃមានណាបងប្អូនអើយចាប់តែមានតបាន2ថ្ងៃណាងាកនឹងស្រោចូលមកមើលបាទពីម្សិលដាក់ចំណីងាកនឹងចូលមកមើលបាទមកយប់មកព្រឹកអត់លីងបងប្អូនមើលនេះមើលទៅក្នុងស្នូកទៅដឹងហើយស៊ីចំណីក៏ច្រើនហើយស៊ីចំណីច្រើនហើយវិញធំធំលឿនទៀតហើយស្រាប់តែទៅលាប់ខ្ញុំពីមុនគឺមកទឹកអីបាទខ្ញុំចាប់មេចេញតែមេនេះកាចពេកខ្ញុំបានមកយប់ចាប់ចេញបងប្អូនគិតថាប្រហែលជាពិបាកអើមកទៅមានណាល្អល្អមែនតើដូចបងប្អូនឃើញនៅក្នុងវីដេអូមិនមែនខ្ញុំចេះតែថាណាបងប្អូនបាននិយាយពីអូមើលព្រិលទាំងអស់ហ្មងហើយនឹងផ្អើលខ្ញុំនិយាយពីអូហើយគេស៊ីចំណីឡើងណែនណែនគេហ្មងអញ្ចឹងបើថាមន់អាការដែលយើងដាក់មេក្រុងនេះគឺដើម្បីឲ្យវាជួយបន្ថែមកម្ដៅដើម្បីឲ្យវាបន្ថែមកម្ដៅឲ្យវាបរៀនកូនស៊ីចំណីប៉ុន្តែបើមេកាយើងចាប់ចេញចេះយើងព្យាយាមដាក់នេះដូចអាទឹកនេះដូចខ្ញុំបញ្ជាក់អញ្ចឹងខ្ញុំចាប់មេចេញភ្លាមខ្ញុំដាក់ទឹកខ្ទឹមសភ្លាមព្រោះខ្ញុំអត់ទុកចិត្តទេខ្ញុំគិតថាមេវាអត់បានក្រុងយូរទេអញ្ចឹងខ្ញុំដាក់ទឹកខ្ទឹមសដើម្បីជួយបន្ថែមកម្ដៅខាងក្នុងខ្លួនវាបាទដល់ពេលមកឃើញដូចចិត្តមែនបងប្អូនអើយគួរផ្សំនឹងចំណីយើងឲ្យវាស៊ីចំណីដែលមានប្រូតេអ៊ីនល្អត្រឹមត្រូវទៀតម៉ាក់អែមបងប្អូនម៉ាក់អែមហ្មងបាទមានណាឡើងផលមកបងប្អូនឃើញនៅក្នុងវីដេអូហ្នឹងអញ្ចឹងបាទហើយបើអាសាមុននោះវាដឹងថាអូខេហើយបងនំឡើងធំធំគមុកគមុកណាស់បងប្អូនអើយការផ្ដល់ចំណីការថែទាំនឹងគឺជារឿងសំខាន់ណាស់ប្រសិនបើយើងអត់ដឹងអត់បានថែទាំត្រឹមត្រូវបាទត្រង់ក៏មិនដឹងណាណៃមានក្លិនស្អុយហើយកូនត្រង់ដែលយើងដាក់នឹងទៀបទៀបគៀកគៀកដីក៏វាធ្វើឲ្យមាន់របស់យើងមានបញ្ហាដែរទោះយើងមានបច្ចេកទេសខ្លាំងប៉ុណ្ណាក៏ដោយកាលណាតែវាក្លិនឈួលលិមួកនឹងមកដល់វាហើយគឺធ្វើឲ្យមានបញ្ហាកើតរោគហើយអញ្ចឹងខ្ញុំតែងតែបញ្ជាក់ប្រាប់រហូតកម្ពស់ត្រង់មាន់យ៉ាងហើយណាឲ្យបានកន្លះម៉ែត្របាទបើថាយើងពិបាកនឹងធ្វើខ្ពស់ទេត្រឹមកន្លះម៉ែត្រនឹងក៏បានដែរកម្ពស់ពីដីមកបាទហើយបើបានខ្ពស់យានឹងរឹតតែល្អដើម្បីអីឲ្យមាន់នឹងគឺវាផុតនៅអាពពួកបាក់តេរីដែលវាកើតចេញពីអាលិមួកវាឈុះធ្លាក់ទៅនឹងបាទនៅពេលដែលវាជុះធ្លាក់ទៅវាទៅប៉ះដីទៅវាបង្កជាបាក់តេរីបង្កទៅជារោគមួយហើយយប់មានក្លិនឈួលអញ្ចឹងប្រសិនបើត្រង់យើងទៀបទៀតយប់វាឈួលអាក្លិននឹងមកដល់អាមន់នឹងតែបើខ្ពស់វាអានេះគេហៅថាកតាគួបផ្សំហ្មងបងប្អូនបើសិនជាយើងយល់ពីអាកតាគួបផ្សំទាំងអស់ហ្នឹងគឺយើងនឹងទទួលបានការចំមន់ហ្នឹងកើតច្រើនតែបើយើងអត់យល់ពីអាកតាគួបផ្សំទាំងអស់ហ្នឹងទេខ្ញុំជឿជាក់ថាយើងពិបាកចាំពិបាកថែទាំតិចហើយបាទព្រោះថាមន់វាសម័យបច្ចុប្បន្ននេះគឺពិបាកណាស់អារឿងថែទាំវានឹងបាទពិបាកណាស់មិនដូចចាស់ពីមុនគាត់ចាំប្រឡែងតែឲ្យដើរស៊ីដល់ខ្លួនឯងឲ្យមេក្រុងមេក្រាតែខ្លួនឯងគាត់មានមន់ទាំងវងទាំងវងឯងបងប្អូនឥឡូវបងប្អូនចង់ដឹងសាកធ្វើចង់សាកមើលកើតបានតែប៉ុណ្ណឹងក៏ជើងនឹងព្រុសទៅអស់លីងដូចនៅខាងភូមិខ្ញុំនេះមានបងប្អូនតែវាត្រូវព្រុសព្រុសមកផ្ទះមកផ្ទះហាត់លីងលីងវិទះហ្មងអញ្ចឹងពិបាកណាស់ឥឡូវនេះអត់ដូចមុនទេអញ្ចឹងមានតែយើងមានបច្ចេកទេសខ្លះខ្លះដែលយើងថែវានឹងទៅដាក់ចំណីនឹងទៅបាទថែទាំឲ្យវាមាំទាំអញ្ចឹងទៅយ៉ាងយើងបម្លែងឬក៏បើសិនជាយើងមានលទ្ធភាពយើងអាចធ្វើជារោងជាអីចាំវានឹងដើម្បីបានចំណូលខ្ពស់ពីវាអញ្ចឹងទៅបាទហ្នឹងហើយសម្រាប់វីដេអូរបស់ខ្ញុំក៏ដូចជាវែងឆ្ងាយដែរហើយអត់មានអីច្រើនមានប៉ុណ្ណឹង
ខ្ញុំបាទក៏សូមអរគុណដល់បងប្អូនទាំងអស់ដែលតែងតែចំណាយពេលវេលានិងមានតម្លៃតាមដានវីដេអូរបស់ខ្ញុំតាំងពីដើមរហូតមកហើយប្រសិនបើបងប្អូនស្រឡាញ់ចូលចិត្តបងប្អូនកុំភ្លេចជួយ like share វីដេអូរបស់ខ្ញុំម្នាក់មួយក៏ដូចជា subscribe channel របស់ខ្ញុំម្នាក់មួយដើម្បីទទួលបាននូវវីដេអូថ្មីពីខ្ញុំបាទហើយក៏សូមអធិស្ឋានដល់បងប្អូនទាំងអស់គ្នាដែលបាន comment សួរខ្ញុំហើយខ្ញុំអត់បានឆ្លើយតបដោយសារមករយៈនេះគឺខ្ញុំរវល់ច្រើនដែរបងប្អូនខ្ញុំជួយបងប្អូនយើងនៅក្នុង Facebook ដែលគាត់មានបញ្ហាចង់រលលុយពី Facebook អញ្ចឹងខ្ញុំក៏ជួយគាត់តាក់ទងនឹងមេរៀន Facebook អីខ្លះខ្លះអញ្ចឹងទៅគាត់មានពេលបានឆ្លើយតបបងប្អូននៅក្នុង YouTube ក៏សូមអធិស្ឋានហើយសង្ឃឹមថាបងប្អូននឹងបន្តគាំទ្រខ្ញុំបាទតទៀតបាទហើយខ្ញុំក៏អត់មានអីដែរមានតែប៉ុណ្្នឹងបាទសូមអរគុណសូមគោរពព្រះបាទយើងនឹងជួបគ្នានៅវីដេអូក្រោយទៀតបាទ